កម្ចាត់មូសនិងជម្រកមូសជួយការការពារមាន់ពីជំងឺអ៊ុតអ៊ុតមាន់គឺជាជំងឺដែលរីករាលដាលទូទាំងពិភពលោកបង្កឡើងដោយមេរោគម្យ៉ាងឈ្មោះ AV-Pox virus មេរោគនេះអាចឆ្លងទៅលើសត្វស្លាបជាច្រើនប្រភេទរួមមានមាន់ តួគី ក្រូច ចាប ព្រាប និងបក្សីជាច្រើនទៀតទម្រង់និងរោគសញ្ញានៃជំងឺនេះជំងឺនេះមានពីរទម្រង់សំខាន់សំខាន់ទី1ឆ្លងតាមស្បែកឆ្លងតាមរយៈមូសខាំឬសត្វល្អិតខាំផ្សេងផ្សេងនិងការចម្លងមេរោគតាមមុខរបួសរោគសញ្ញានៃជំងឺអ៊ុតមាន់រួមមានពងបែកឬដំបៅក្រម៉នៅលើផ្នែកដែលគ្មានរោមដូចជាសេមាន់ត្រចៀកឬផ្នែកយោលយោលក្រោមចំពុះចំពុះនិងជើងមាន់ដែលកើតជំងឺទម្រង់នេះចេញលើស្បែកគឺភាគច្រើនអាចជាសះស្បើយក្នុងរយៈពេលតែប៉ុន្មានសប្តាហ៍ប៉ុណ្ណោះទី2ឆ្លងតាមផ្លូវដង្ហើមជំងឺនេះអាចឆ្លងតាមផ្លូវដង្ហើមតាមរយៈការស្រូបចូលមេរោគតាមខ្យល់ឬលំអងធូលីរោគសញ្ញាអាចកើតមានជាកម្ររឹងៗដូចជាកន្ទបឬដូចជាស្រទាប់ស្បែកនៅមាត់និងបំពង់កនិងពេលខ្លះនៅបំពង់ដង្ហើមទម្រង់នេះមានគ្រោះថ្នាក់ជាងឆ្លងមេរោគតាមស្បែកព្រោះវាអាចបិទផ្លូវដង្ហើមធ្វើឲ្យមាន់ពិបាកដកដង្ហើមស៊ីមិនបានហើយអាចបណ្ដាលឲ្យងាប់ការចាក់វ៉ាក់សាំងនិងការការពារជំងឺមួយនេះនៅពេលមាន់កើតជំងឺអ៊ុតមាន់ហើយមិនមានថ្នាំព្យាបាលជាក់លាក់នោះទេមានតែការចាក់វ៉ាក់សាំងនិងការការពារប៉ុណ្ណោះដែលអាចទប់ស្កាត់បានការចាក់វ៉ាក់សាំងធ្វើឡើងនៅអាយុចន្លោះពី8ទៅ14សប្តាហ៍ហើយគេចាក់តាមរយៈការចោះនៅក្រោមស្បែកខាងស្លាបមុនចាក់វ៉ាក់សាំងមាន់ដែលត្រូវចាក់វ៉ាក់សាំងត្រូវតែមានសុខភាពល្អទាំងស្រុងដើម្បីការពារកុំឲ្យមានអាការៈធ្ងន់ធ្ងរព្រោះវ៉ាក់សាំងនេះផ្ទុកមេរោគដែលមានសកម្មភាពបន្តិចបន្តួចវិធានការការពារបន្ថែមទី1គ្រប់គ្រងមូសដោយសារតែមូសជាភ្នាក់ងារចម្លងសំខាន់បំផុតត្រូវបាញ់ថ្នាំសម្លាប់មូសនិងសម្អាតបរិវេណជុំវិញទ្រុងកុំឲ្យមានទឹកដក់ដែលជាទីជម្រករបស់មូសទី2អនាម័យទ្រុងត្រូវសម្អាតនិងសម្លាប់មេរោគក្នុងទ្រុងឲ្យបានទៀងទាត់ដើម្បីកុំឲ្យមេរោគមានឱកាសរីករាលដាលទី3ដាក់ដាច់ដោយឡែកនៅពេលឃើញមាន់មួយណាចាប់ផ្ដើមមានរោគសញ្ញាអ៊ុតមាន់នោះត្រូវដកចេញពីទ្រុងភ្លាមភ្លាមហើយដាក់ដាច់ដោយឡែកពីហ្វូងឬទ្រុងផ្សេងនោះ ចូលចិត្តតាមដានឬចែករំលែកមាតិកាកសិកម្មកុំភ្លេចចុច Like និង Follow Page កសិ។